បាទអរគុណណាគឺថាក្នុងច្បាប់ប្រជាធិបតេយ្យគឺខ្ញុំមានការជឿចាប់ណាស់ដោយការប្រត់ប្រាសនៃមេដាបេដាព្រមទាំងប្អូនជាពិសេសក្មួយក្មួយបានទាំងអស់4នាក់បាទអញ្ចឹងទីឃើញថាខ្ញុំមានការនឹកអាលឹកអាល័យណាស់ដោយសារសម័យរដ្ឋកម្ពុជាយើងនេះដែលបងដែលលោកបានមករំដោះខ្ញុំណាព្រមទាំងគ្រួសារខ្ញុំដែលបានមានរស់រានមានជីវិតនេះខ្ញុំថ្លែងអំណរគុណជាអតិបរមាណតែជាពិសេសដោយសម័យកាលនេះបាទនាលថ្មីថ្មីនេះដោយលោកកឹមសុខានេះបាទដែលជាតំណាងរាសណាតំណាងប្រជាជនមួយរូបដែរមិនគួរណាគាត់បោះពាក្យបោះសម្ដីថាជាបសុនិមិត្តណារបស់ប្រជាជនណាទៅវិញអញ្ចឹងយើងខ្ញុំទាំងអស់គ្នាបាទជាពិសេសក្នុងខ្ញុំផ្ទាល់តែម្ដងដោយខ្ញុំមានការឈឺចាប់ចំពោះដល់ប្អូនរបស់ខ្ញុំមួយរបស់ខ្ញុំដែលស្លាប់ដោយត្រូវការវាយដំច្រំធាក់ចំពោះនៅរបបប្រជាធិបតេយ្យនោះណាអញ្ចឹងទេឃើញថាពេលនេះគឺថាកឹមសុខាដែលលោកបានមកកោះរំលើងឲ្យដួងចិត្តរបស់ខ្ញុំនេះមានការក្តុកក្តួលមានការឈឺចាប់បាទហេតុដូច្នេះខ្ញុំនឹងសុំប្តឹងចំពោះដល់រាជរដ្ឋាភិបាលបាទដើម្បីឲ្យលោកអញ្ជើញលោកនោះមកដើម្បីមកបញ្ជាក់តាសុបនិមិត្តដែលលោកបានសម្ដែងនោះតើស្ថិតនៅកន្លែងណាតែបើសិនជាខ្ញុំដែលបានឃើញឧទាហរណ៍ខ្ញុំនៅទីនេះទឹកដីនេះគឺឃុំជើងឯកបាទជាតំណាងស្រាប់បាទឯកពុកតួស្លែងដល់ខ្ញុំពុំបានទៅដល់មែនពិតប៉ុន្តែជាទឹកដីរបស់ខ្ញុំខ្ញុំអាចបានមើលសម្លឹងពីក្រៅតែបើការពិតរបស់ខ្ញុំដែលខ្ញុំបានឃើញជាក់ស្ដែងគឺនៅហៅថាវត្តកោះបាទនៅស្រុកបាទីខេត្តតាកែវគឺខ្ញុំនៅទីនោះកន្លែងនោះដែលជាកន្លែងវិសរណកម្មចំពោះខ្ញុំដែលខ្ញុំនៅទីកន្លែងនោះស្រាប់បាទអញ្ចឹងខ្ញុំឃើញជាក់ស្ដែងមិនមែនដូចជាលោកកឹមសុខាដែលលោកមានប្រសាសន៍ថាគាត់ដាក់ទោសឲ្យប្រជាពលរដ្ឋឬក៏ប្រជាជនដូចជារូបខ្ញុំណាដើម្បីថាបសុនិមិត្តណាដូចជាគាត់ថានោះទេអញ្ចឹងខ្ញុំត្រូវតែប្តឹងនឹងច្បាប់ជាតិនិងអន្តរជាតិសូមឲ្យលោកជួយវិនិច្ឆ័យរបស់លោកកឹមសុខាដែលគាត់មានប្រសាសន៍យ៉ាងនោះតើប្រមាថមើលងាយប្រជាពលរដ្ឋប្រជាជនរបស់លោករបស់ខ្មែរនោះយ៉ាងម៉េចទៅទៀតអញ្ចឹងខ្ញុំបាទក៏សូមប្តឹងចំពោះដល់អស់លោកដែលជាអ្នកមានសមត្ថភាពនៅក្នុងពិភពលោកនេះឲ្យលោកទទួលស្គាល់អំពីប្រជាពលរដ្ឋខ្មែរផងតើប្រជាពលរដ្ឋខ្មែរឲ្យរងទុក្ខវេទនាដល់ណាទៀតចងចាំជានិច្ចថាខ្ញុំនឹងនាំគ្នាដើម្បីទៅធ្វើបដកម្មលុះត្រាតថ្នាក់ជាតិនៅឬអន្តរជាតិដើម្បីទទួលស្គាល់ថានេះជាសក្តិភពរបស់ប្រជាពលរដ្ឋខ្មែរជាប្រជាជនខ្មែរដែលលោកមានការជឿចាប់ដោយសារពាក្យសម្ដីកម្មសខាដែលបានបរិហារណាចំពោះដល់ហៅថាបសុនិមិត្តនេះណាដើម្បីថាជាតំណាងឲ្យប្រជាជនខ្មែរគឺថាយើងខ្ញុំមិនទទួលស្គាល់ទេនៅថ្ងៃ9នេះគឺយើងខ្ញុំទាំងអស់គ្នាជាប្រជាជននៅក្នុងភូមិបាទខ្ញុំសុកចិត្តបដញ្ញាដើម្បីចំណាយនៅពេលវេលានិងធនធានរបស់ខ្ញុំដើម្បីប្រឆាំងនៅលោកកឹមសុខានេះដើម្បីឲ្យលោកកឹមសុខាដើម្បីចូលអោនខ្លួនដើម្បីមកគោរពវិញ្ញាណក្ខន្ធរបស់សពដែលលោកបានធ្វើអនិច្ចកម្មទៅលោកខាងមុខនោះដើម្បីឲ្យសមស្របទៅតាមទឹកចិត្តរបស់ខ្ញុំដែលជាប្រជាពលរដ្ឋមួយរូបជាប្រជាជនមួយរូបដែលជាកូនចៅដែលជាឪពុកដែលជាបងរបស់ដែលសពដែលស្លាប់ទៅនោះដើម្បីឲ្យអស់ចិត្តផងបើសិនជាបើប្រជាពលរដ្ឋឬក៏ប្រជាជនយើងខ្ញុំទាំងអស់គ្នាបើធ្វើបដកម្មហើយជាតិនិងអន្តរជាតិលោកមិនទទួលស្គាល់មិននាំកម្មសខាមកទេគឺយើងខ្ញុំបដិញ្ញាលោកត្រាតអស់ជីវិត